بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់ជាថ្ងៃនេះខ្ញុំសូមរំលឹកអំពីអ៊ីដះរបស់ស្ត្រីយើងដឹងហើយថាស្ត្រីដែលពេលដែលប្តីលែងលះឬក៏ប្តីស្លាប់ចោលគឺត្រូវមានចំនួននៃរយៈពេលកំណត់ណាមួយដើម្បីឲ្យច្បាស់នៅក្នុងផ្ទៃរបស់គាត់ទៅគាត់មានផ្ទៃពោះឬក៏អត់ឬក៏មុននឹងគាត់អាចទៅមានប្តីមួយទៀតជានេះគឺជាអិដះរបស់ស្ត្រីដែលទាមទារឲ្យស្ត្រីត្រូវដឹងខ្លួនឯងជានៅក្នុងឯកសារនេះឧលមាបានលើកឡើងថានិយមនៃរបស់អិដះគឺមានន័យថាវាជារយៈពេលមួយដែលស្ត្រីត្រូវរងចាំដើម្បីឲ្យដឹងច្បាស់ថាតើគាត់មានផ្ទៃពោះពីប្តីមុនរបស់គាត់ឬក៏អត់ប្តីដែលគាត់លែងលះគាត់ឬក៏ប្តីដែលស្លាប់ចោលគាត់ឬក៏មានន័យថាមុនពេលដែលគាត់ទៅយកប្តីនេះថាគាត់ត្រូវដឹងឲ្យច្បាស់រយៈអំឡុងពេលនេះដើម្បីឲ្យស្អាតអំពីកររបស់គាត់ថាតើគាត់មានពាក់ព័ន្ធជាមួយនឹងប្តីមុនតាមរយៈការមានផ្ទៃពោះឬក៏អត់នេះគឺជានិយមន័យអត្ថន័យរួមនៃការនិយមន័យរបស់អ៊ីដាចំណុចទី1ឧលាម៉ាបានលើកឡើងថាអ៊ីដារបស់ស្ត្រីដែលប្តីលែងលះឬក៏ប្តីចោតប្រកាន់អំពីការមានសហាយស្មន់ឬក៏ដោយសារការមិនអាចរស់នៅជាមួយនឹងគ្នាបានអញ្ចឹងប្តីសុំប្រាច់ទំនាក់ទំនងនៃអាពាហ៍ពិពាហ៍ហុកុំវាគឺស្ត្រីពេញទាំងអស់នេះឯងដែលត្រូវរងដែលត្រូវមានអ៊ីដះដើម្បីឲ្យដឹងច្បាស់អំពីភាពកាផុតនៃជីវិតជាមួយនឹងប្តីមុនរបស់គាត់ចំណុចទី1ឧលាម៉ាបានលើកឡើងថាច្បាស់សិនជាស្ត្រីនោះគាត់នៅមានរដូវមានគាត់នៅក្មេងគាត់នៅមានរដូវអញ្ចឹងសួរថាពេលដែលប្តីគាត់លែងលះនេះរយៈពេលប៉ុន្មានដែលគាត់ត្រូវផុតពីប្តីរបស់គាត់អញ្ចឹងគឺគេវាស់ដោយសារបើសិនជាគាត់នៅមានរដូវគឺគេគិតអំពី3ដងស្អាតនៃការមានរដូវរបស់ស្ត្រីនឹងទាំងពេលមាននិងពេលជ្រះស្អាតគេហៅម្ដងអញ្ចឹងវាត្រូវមាន3ដងហើយនឹងជ្រះស្អាត3ដងមកជាមួយគ្នាដែរដោយយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ូបហានតាឡាដែលទ្រង់បានមានបន្ទូលថាبسم الله الرحمن الرحيم والمطلقات يتربصن بأنفسهن ثلاثة قروء មានន័យថាហើយពពួកស្ត្រីដែលត្រូវបានប្តីលែងលះគឺគាត់ត្រូវរក្សាខ្លួនរបស់គាត់រងចាំរយៈពេល3ដងនៃការមានឈាមរដូវនេះជាបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាកំណត់ទៅលើស្ត្រីដែលប្តីលែងលះហើយគាត់នៅមានរដូវមានឯគាត់នៅក្មេងគឺត្រូវគិតពីរយៈពេលមានរដូវនៃការជ្រះស្អាតរបស់គាត់ទី2បើស្ត្រីនោះគាត់ជាសមាជិកភាពដែលអស់រដូវឬក៏គាត់នៅក្មេងពេកអត់ទាន់មានរដូវហើយត្រូវប្តីលែងលះគឺរយៈពេលនៃការគិតអ៊ីដះរបស់គាត់គឺរយៈគិតចំនួន3ខែពេញហើយក្នុងមួយខែគឺ30ថ្ងៃអញ្ចឹងមានន័យថាបើសិនជាស្ត្រីនឹងត្រូវបានប្តីលែងលះថ្ងៃណាគឺគិតពីថ្ងៃនោះរហូតដល់ចំនួន90ថ្ងៃដោយសារគឺគិតមួយថ្ងៃមួយខែនេះគឺមក30ថ្ងៃពេញព្រោះសាសនាអ៊ីស្លាមគឺខែនីមួយៗវាមាន29មាន30มันអាចលើសនឹងបានទេអញ្ចឹងមានន័យថាគេឲ្យគិតចំពោះសមាជិកស្ត្រីប្រភេទនេះគឺ3ខែពេញហើយមួយខែគឺ30ថ្ងៃអញ្ចឹងមានន័យថារយៈពេលពីពេលដែលប្តីលែងរហូតដល់អាចផុតអ៊ីដះនោះគឺ90ថ្ងៃដោយយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលទ្រង់បានមានបន្ទូលថាبسم الله الرحمن الرحيم واللائي يئسن من المحيض من نسائكم إن ارتبتم فعدتهن ثلاثة أشهر واللائي لم يحضن
មានន័យថាហើយពពួកស្ត្រីដែលអស់ឈាមរដូវក្នុងចំណោមភរិយារបស់ពួកអ្នកនេះបើពួកអ្នកសង្ស័យថាតើអេដាស់របស់ពួកនាងមានប្រមាណគឺអ្នកត្រូវដឹងថាអេដាស់របស់ពួកនាងគឺមាន3ខែហើយនឹងស្ត្រីដែលមិនទាន់មានឈាមរដូវក៏ដូចគ្នាដែរនេះគឺជាការកំណត់របស់អល់ឡោះស៊ុបហានតាឡាជុំវិញអេដាស់របស់ស្ត្រីដែលអស់ឈាមរដូវដែលសារវេចំណាស់ហើយនឹងស្ត្រីដែលនៅក្មេងអត់ទាន់មានឈាមរដូវទី3អេដាស់របស់ស្ត្រីដែលមានផ្ទៃពោះគឺស្ត្រីខ្លះត្រូវបានប្តីលែងក្នុងពេលដែលគាត់មានផ្ទៃពោះអញ្ចឹងបើក្នុងពេលដែលគាត់មានផ្ទៃពោះគឺអេដាស់របស់គាត់រយៈពេលដែលគាត់រងចាំឬក៏អាចដាច់ជាមួយនឹងប្តីដើមរបស់គាត់ផុតកំរយៈពេលនៃការជាលក្ខណៈប្តីប្រពន្ធនេះគឺនៅពេលណាដែលសម្រាលកូនរួចអញ្ចឹងវាអាស្រ័យទៅលើរយៈពេលខ្លីឬក៏រយៈពេលយូរនៃការពោះពោះរបស់គាត់ចាំជួនកាលស្ត្រីខ្លះត្រូវបានប្តីលែងក្នុងពេលដែលគាត់ពោះពោះបាន9ខែហើយអញ្ចឹងនៅតែ10ថ្ងៃទៀតឧទាហរណ៍ថាជាទម្លាប់ស្ត្រីសម្រាប់កូន9ខែ10ថ្ងៃអញ្ចឹងនៅតែ10ថ្ងៃទៀតគឺគាត់ផុតគាត់អាចរៀបការបានជាមួយនឹងប្តីផ្សេងឬក៏បរិភផ្សេងដែរគាត់ពេញចិត្តអានេះគឺរយៈពេលអញ្ចឹងវាអាស្រ័យទៅលើរយៈពេលនៃការពោះពោះរបស់គាត់ឯពុំបកអញ្ចឹងយោងតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាដែលទ្រង់បានមានបន្ទូលថាវ៉ៅឡាទុលអះម៉ាលីអាយលហ៊ុនអាយដណហំលហ៊ុនមានន័យថាឲ្យពពួកស្ត្រីដែលមានផ្ទៃពោះវិញពេលកំណត់នៃការលែងលះដាច់ស្រឡះរបស់ពួកនាងគឺរហូតដល់ពួកនាងសម្រាប់កូនរួចនេះក៏ជាការកំណត់របស់អល់ឡោះហ៊ូស៊ុបហានតាឡាចំណាំដែលអាចចាត់ទុកថាស្ត្រីភេទម្នាក់ជ្រះស្អាតស្បូនរបស់នាងតាមរយៈការសម្រាលកូននោះលុះត្រាតែការសម្រាលកូននោះបញ្ជាក់ថាជាមនុស្សទោះបីជាការសម្រាលមកស្លាប់ក៏ដោយឬក៏ជាដុំសាច់ដែលអាចសម្គាល់ថាជាមនុស្សបានពីសំណាក់សាក់សីត្រឹមត្រូវនៅក្នុងចំណោមពពួកឆ្មបដែលសម្រាលកូនឲ្យស្ត្រីនោះផ្ទុយទៅវិញបើការសម្រាលនោះវាគ្រាន់តែជាសាច់ម្ដុំឬក៏ជាឈាមម្ដុំដែលមិនមានរូបរាងជាមនុស្សទេគឺមិនទាន់ចាត់ទុកគោរបស់ស្ត្រីនោះថាជ្រះស្អាតដោយការសម្រាលកូនទេអញ្ចឹងកន្លែងនេះគឺចង់បង្ហាញប្រាប់ថាប្រសិនបើស្ត្រីនោះគាត់សម្រាលមកហើយទារកគេហៅទារកដែលកើតមកនោះជារូបរាងមនុស្សត្រឹមត្រូវទោះបីជារស់ក៏ដោយស្លាប់ក៏ដោយអានេះគឺគិតពីការជ្រះស្អាតរបស់ស្ត្រីត្រឹមសម្រាលនេះឯងផ្ទុយទៅវិញប្រសិនបើមានអវ័យចេញពីគោរបស់គាត់គេថាសម្រាលដែរចុះប៉ុន្តែវាមិនមែនជារូបរាងមនុស្សវាគ្រាន់តែជាសាច់ម្ដុំឬក៏ជាឈាមឈាមម្ដុំដែលមិនមែនជារូបរាងមនុស្សទេអញ្ចឹងស្ត្រីនោះគេមិនគិតត្រឹមថាត្រឹមនោះគឺជាអេដាស់របស់គាត់ទេមានន័យថាផុតកំណត់របស់គាត់ទេគាត់នៅបន្តសាច់រឿងផ្សេងទៀតប្រសិនបើចេញជារូបរាងដូចនេះអញ្ចឹងនេះគឺជាលក្ខខណ្ឌមួយដែលអ៊ូឡាម៉ាបានដាក់ថាវាតល់តែជារូបរាងមនុស្សទោះបីស្លាប់ក៏ដោយឬក៏រស់ក៏ដោយអានឹងបានចាត់ទុកថាស្ត្រីនោះគឺគាត់ជ្រះស្អាតឬក៏គាត់ផុតពីអេដាស់របស់គាត់ដោយការសម្រាលកូនទី2អេដាស់របស់ស្ត្រីប្តីស្លាប់អញ្ចឹងចំពោះស្ត្រីដែលប្តីស្លាប់តើអេដាស់ការរងចាំរបស់គាត់យ៉ាងម៉េចដូចជាស្ត្រីដែលប្តីលែងលះដែរឬក៏អត់គឺមិនដូចគ្នាទេទី1ប្រសិនបើប្តីគាត់ស្លាប់ហើយគាត់គ្មានផ្ទៃពោះទេគឺរយៈពេល4ខែ10ថ្ងៃគឺចាប់ពីថ្ងៃដែលប្តីស្លាប់ចេះរយៈពេលកាលវែងមានន័យថាបើសិនជាស្ត្រីម្នាក់ប្តីគាត់ស្លាប់ចោលតែក៏អត់មានផ្ទៃពោះទេមានអ្នកអត់មានផ្ទៃពោះជាមួយប្តីរបស់គាត់ទេអញ្ចឹងរយៈពេលអេដាស់របស់គាត់គឺ4ខែ10ថ្ងៃគឺកំណត់មក4ខែ10ថ្ងៃទោះបីជាចាស់ក៏ដោយក្មេងក៏ដោយអានេះបើគាត់អត់មានផ្ទៃពោះ
តែប្រសិនបើគាត់មានផ្ទៃពោះគឺបន្ទាប់ពីសម្រាលកូនរួចដោយអ្វីដែលមានបញ្ជាក់នៅក្នុងសមាសភាពស្ត្រីដែលប្តីលែងលះហើយគាត់មានផ្ទៃពោះដូចនេះព្រោះអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់នៅក្នុងកូរអានថាបិស្មិលឡាហ៍រ៉ះម៉ានុរ៉ាហ៊ីមវលឡ្ឌីនយូតវ៉ហ្វោនមីនគុមវយ៉ាហ្សារូនអិស្វាយយតរ៉ាប់បស្នប៊ីអានហ្វូស៊ីនអរបាតអស្ហូរីវ៉អស្រាមានន័យថាហើយអ្នកដែលបានស្លាប់នៅក្នុងចំណោមពួកអ្នកហើយដែលពួកគេបានបន្សល់ទុកនៅភរិយានោះគឺពួកនាងទៅរងចាំរយៈពេល4ខែ10ថ្ងៃនេះជាការកំណត់របស់អល់ឡោះស៊ុបហានវ៉តាឡាព្រោះមិនអាចទៅតាមការនឹកឃើញរបស់បុគ្គលម្នាក់បានទេព្រោះមានសំណួរជាច្រើនបានលើកឡើងថាពេលដែលប្តីលែងលះស្ត្រីដែលនៅមានរដូវរងចាំតែ3ដងស្អាតនៃការមានទាំងមានទាំងជាស្អាតគឺ3ដងមានន័យថាអំឡុងពេលខ្ទង់រង្វង់3ខែតែប៉ុណ្្នឹងឯងដូចគ្នាដែរស្ត្រីដែលប្តីលែងហើយណែប្តីលែងហើយគាត់ចាស់ឬក៏គាត់នៅក្មេងអស់រដូវរងចាំតែរយៈពេល3ខែទេចុះហេតុអីបានជាប្តីស្លាប់ដែលមិនមានឱកាសវិលជួបគ្នាវិញរងចាំរហូតដល់4ខែ10ថ្ងៃនេះគឺជាអ្វីដែលអល់ឡោះស៊ុបហានតាឡាកំណត់មកដូច្នេះគ្មានអ្វីមួយដែលត្រូវតវ៉ាឬក៏ឆ្ងល់ទេព្រោះអល់ឡោះបានដាក់មកប្រកាសជាមានហិកម៉ាណាមួយពេលខ្លះយើងរកមិនឃើញគឺត្រូវតែសម្រួលទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បានកំណត់មកជាសាសនាអ៊ីស្លាមក៏បានកំណត់សម្រាប់ស្ត្រីដែលប្តីស្លាប់នេះគឺមានចំណុចមួយចំនួនដូចខាងក្រោមក្រៅពីការអ៊ីដដាស់នោះគឺទី1ស្ត្រីប្រភេទនេះគឺត្រូវរក្សាការស្នាក់នៅផ្ទះប្តីរបស់គាត់ដែលបានស្លាប់គឺនាងត្រូវបន្តនៅទីនោះមួយរយៈសិននេះប្រសិនបើគ្មានបញ្ហាអ្វីកើតឡើងទេមានន័យថាឲ្យឧទាហរណ៍ថានៅផ្ទះហ្នឹងជាមួយប្តីប្រពន្ធហើយប្តីស្លាប់ត្រូវបន្តរស់នៅហ្នឹងសិនបើសិនជាអត់មានបញ្ហាអ្វីកើតឡើងទេពីព្រោះអីដើម្បីសម្ដែងពីមរណៈព្រោះដើម្បីសម្ដែងពីការសោកស្ដាយដែលធ្លាប់តែរស់រៀនមានជីវិតជាមួយគ្នាល្អោកល្អឿនជាមួយគ្នាបង្កបានជាកូនជាចៅបង្កបាននៅសុភមង្គលអញ្ចឹងគឺបន្តឲ្យនៅជាផ្ទះប្តីរបស់ខ្លួនសិនទី2គឺនាងត្រូវប្រើប្រាស់សម្លៀកបំពាក់ធម្មតាដែលមិនឆើតឆាយពេកពីព្រោះអំឡុងពេលនេះអំឡុងពេលដែលស្ត្រីត្រូវកាន់ទុកណាត្រូវតែកាន់ដំណំមិនអាចនរណាមួយមកស្ដីដណ្ដឹងចង់រៀបការបានទេទី3មិនត្រូវប្រើប្រាស់គ្រឿងក្រអូបនោះហួសប្រមាណមានតបតែងខ្លួនហួសពីលក្ខណៈនៃការកាន់ទុកចំពោះប្តីនោះទេណាទី4មិនត្រូវប្រើប្រាស់គ្រឿងអលង្ការសម្បើមហួសហេតុពេកដូចគ្នាដែរគឺសិតតែជារូបភាពនៃការមិនត្រូវតបតែងខ្លួននេះព្រោះរំលងពេលឲ្យខ្លួននៅរងចាំសិនទី5គឺមិនត្រូវតបតែងខ្លួនឲ្យជ្រុលពេកមានន័យថានិយាយជារួមមកវិញថាទាំងការប្រើប្រាស់សម្លៀកបំពាក់ទាំងប្រើប្រាស់គ្រឿងក្រអូបទាំងការប្រើប្រាស់គ្រឿងអលង្ការគឺមិនត្រូវឆើតឆាយនោះទេព្រោះដោយសារអីព្រោះពេលនេះមិនមែនជាពេលដែលតុបតែងខ្លួនដើម្បីរកប្តីនោះទៀតទេតែផ្ទុយទៅវិញជាពេលដែលត្រូវកាន់ដំណំកាន់ទុកប្តីរបស់ខ្លួនដែលខ្លួនដែលបានទទួលមរណភាពទៅអញ្ចឹងរយៈពេល4ខែ10ថ្ងៃគឺទាមទារមានការសពតហើយរក្សានៅក្រឹតក្រមច្បាប់ទាំងនេះចំណុចចុងក្រោយដែលឧលាម៉ាបានលើកឡើងថាប្រសិនបើការលែងលះរវាងប្តីប្រពន្ធកើតឡើងមុនការរួមសង្វាសគឺស្ត្រីនោះមិនចាំបាច់កាន់ដំណំទេហើយបរិះនោះក៏មិនអាចវិលទៅរកនាងវិញបានទេលុះត្រាតែរៀបការសាជាថ្មីប្រាក់បណ្ណការជាថ្មីមហិទ្ធជាថ្មីនិងមានការយល់ព្រមពីនាងជាមុនសិនឧទាហរណ៍យុវជននិងបរិះនិងស្ត្រីព្រមរៀបការជាមួយគ្នា
ប៉ុន្តែត្រូវជួបបញ្ហាមុននិកាសអីត្រឹមត្រូវហើយអស់អេយ៉ាបកបុលអស់ហើយប៉ុន្តែមុននឹងរួមដេកនៅជាមួយគ្នាកើតឡើងនៅការលែងលះអញ្ចឹងប្រសិនបើការលែងលះកើតឡើងមុនការរួមសង្វាស់ជាមួយប្តីប្រពន្ធនេះស្ត្រីនោះអត់មានត្រូវការកាន់ដំណោមអីទេពីព្រោះវាអត់មានពាក់ព័ន្ធអីជាមួយនឹងការថាអាចនឹងកើតការរួមសង្វាស់ទៅអាចថានឹងមានផ្ទៃពោះមានកូនមានចៅគឺអត់ទេអត់មានពាក់ព័ន្ធទេអញ្ចឹងកាលណាលែងលះនេះគឺដាច់មកអត់មានអ៊ីនដេអីទេអញ្ចឹងស្ត្រីនឹងអាចទៅរៀបការជាមួយប្តីផ្សេងទៀតបានបរោះផ្សេងទៀតបានបើលែងលះឯនេះស្អីរៀបការទៀតក៏បានដែរព្រោះក៏អត់មានពាក់ព័ន្ធអីទេដោយឡែកប្តីឬក៏បរោះដែលជាប្តីនឹងលែងលះនេះគាត់មិនមានសិទ្ធិវិលទៅជួបទៅយកប្រពន្ធគាត់វិញទេបើមិនគាត់នឹកឃើញក្រោយពីនឹងមកមួយថ្ងៃពីរថ្ងៃដាច់ខាតក៏អត់បានដែរពួកដាច់នេះហើយតែគាត់អាចចូលស្ដីដណ្ដឹងរៀបការប្រាក់មហាថ្មីអីថ្មីប្រសិនបើស្ត្រីនោះយល់ព្រមព្រោះដោយសារអីព្រោះដោយសារអ្នកទាំងពីរមិនទាន់មានចំណងណាមួយដែលថាសង្ស័យថានឹងអាចមានកូនមានចៅជាមួយនឹងគ្នានោះទេដូច្នេះក្រិតក្រមច្បាប់ទាំងអស់នេះគឺដើម្បីបញ្ជាក់ឲ្យច្បាស់ដើម្បីអីដើម្បីជាការថែរក្សានៅកិត្តិយសព្រោះមិនឲ្យមានពាក់ព័ន្ធនោះស្ត្រីម្នាក់បើសិនជាគាត់មានប្តីទី1ហើយគាត់មិនចង់មានប្តីទី1ទៀតគឺធ្វើម៉េចឲ្យដាច់អស់ទាំងតកតូននឹងបញ្ហាការមានផ្ទៃពោះអីដើម្បីរក្សាកិត្តិយសហើយបើគាត់រៀបការជាមួយប្តីទី2នេះហើយគាត់មានកូនឲ្យច្បាស់ថាកូននេះកូនជាមួយនឹងប្តីទី2អញ្ចឹងដើម្បីវាស់ឲ្យច្បាស់នៅចំពោះបញ្ហានេះគឺការអេដេសនេះឯងគឺជារង្វាស់មួយដើម្បីញែកឲ្យដាច់រវាងកូនជាមួយបរិះទី1ប្រៃមុនឬក៏ជាមួយនឹងប្រៃក្រោយអញ្ចឹងច្បាប់សាសនាអ៊ីស្លាមដែលយើងឃើញថាដាក់មកនេះគឺជាភាពអស្ចារ្យដែលអល់ឡោះជាម្ចាស់ទ្រង់ដែលជាអ្នកឆ្លាតវាងវៃបំផុតគឺទ្រង់តាមថែរក្សាកិត្តិយសរបស់អ្នកដែលមានអ៊ីម៉ានគឺមិនឲ្យមានពាក់ព័ន្ធនឹងកិត្តិយសដែលជាយើងដឹងហើយថាកិត្តិយសគឺជាសេចក្តីថ្លៃថ្នូរមួយដែលមនុស្សម្នាក់ម្នាក់ត្រូវការបំផុតនៅក្នុងឆាកជីវិតរបស់ខ្លួនដូច្នេះដើម្បីថែរក្សាកិត្តិយសដើម្បីថែរក្សាពូជពងវងត្រកូលឲ្យមានភាពថ្លៃថ្នូរគឺទាមទារឲ្យអ្នកអ៊ីស្លាមស្វែងយល់ពីច្បាប់កុំបំពានក្រិតក្រមច្បាប់កំណត់ត្រឹមណាត្រូវតែធ្វើទៅនោះផុតត្រឹមណាចាំធ្វើបន្តនេះគឺជាអ្វីដែលជាការលើកឡើងណាសិហាត់របស់សាសនាវិទូអ៊ីស្លាមព្រោះអល់ឡោះជាម្ចាស់មិនចង់ឲ្យមនុស្សមានការអន់ថយឬក៏មនុស្សមានការថោកទាបទៅការតាមរយៈការវិតម្លៃពីអ្នកដទៃនោះទេដូច្នេះអ្នកមានអ៊ីម៉ានជាអ្នកដែលមានឋានៈខ្ពស់ខ្ពស់ជាអ្នកដែលជាទីស្រឡាញ់របស់អល់ឡោះដូច្នេះការប្រកាន់ខ្ជាប់នូវច្បាប់របស់អល់ឡោះគឺជាបន្ទុករបស់អ្នកដែលមានជំនឿរហូតដល់ថ្ងៃស្លាប់ហើយដែលវ៉ាសលនប៊ីជីណាមូហាម៉ាឌីវ៉ាអាលីវ៉ាសលបិជម៉ៃនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ